នៅថ្ងៃទី31ខែកក្កដានៅថ្ងៃទី1ខែសីហាឆ្នាំ2021នេះកម្ពុជារកឃើញមេរោគ COVID-19 ប្រភេទ Delta ចំនួន109ករណីក្នុងនោះ5ករណីនៅរាជធានីភ្នំពេញនេះបើយោងតាមសេចក្តីជូនព័ត៌មានរបស់ក្រសួងសុខាភិបាលចេញផ្សាយថ្ងៃទី2ខែសីហា2021នេះលទ្ធផលវិភាគដោយវិទ្យាស្ថានប៉ាស្ទ័រថ្ងៃទី31ខែកក្កដាឆ្នាំ2021កម្ពុជារកឃើញករណីឆ្លងមេរោគ COVID-19 បំលែងខ្លួនថ្មីប្រភេទ Delta ចំនួន41នាក់និងថ្ងៃទី1ខែសីហាចំនួន61នាក់ទៀតនៅរាជធានីភ្នំពេញរកឃើញសរុប5ករណីដោយក្នុងនោះរកឃើញ1ករណីលើពលករមកពីប្រទេសថៃនៅថ្ងៃទី31ខែកក្កដាក្នុងមណ្ឌលព្យាបាលសែនសុខនិង4ករណីទៀតនៅថ្ងៃទី1ខែសីហាលើអ្នកជំងឺមន្ទីរពេទ្យកាឡាម៉ែតខាងរោគស្ត្រីបុគ្គលិកអនាម័យម្នាក់និងអ្នកជំងឺសង្គ្រោះបន្ទាន់ម្នាក់នៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតនិងអ្នកដំណើរមកពីប្រទេសម៉ាឡេស៊ីម្នាក់ខេត្តឧត្តរមានជ័យជាខេត្តដែលមានករណីឆ្លងច្រើននិងប្រឈមខ្លាំងជាងគេនៅថ្ងៃទី31ខែកក្កដាខេត្តនេះឆ្លងចំនួន13ករណីលើពលករមកពីប្រទេសថៃ9នាក់និងឆ្លងសហគមន៍4នាក់នៅថ្ងៃទី1ខែសីហាមាន21ករណីលើពលករមកពីប្រទេសថៃ12នាក់បុគ្គលិកសុខាភិបាល9នាក់ហើយលើសពីនេះនៅសង្ស័យថាអាចមានប៉ះពាល់ដល់ប្រជាជនដែលលក់ដូរនៅក្នុងសហគមន៍ផងដែរនៅថ្ងៃទី1ខែសីហារកឃើញមួយករណីនៅកំពង់ធំគឺជាកូនកម្មករលើកជាននៅខេត្តឧត្តរមានជ័យដែលធ្លាប់ប៉ះពាល់ជាមួយកម្មករមកពីប្រទេសថៃនៅកំពង់ចាមមាន2ករណីក្នុងនោះអ្នកភូមិស្គុនស្រុកជើងព្រៃម្នាក់និងពលករមកពីប្រទេសថៃម្នាក់ចំណែកខេត្តផ្សេងទៀតរួមមានខេត្តប៉ៃលិន29ករណីខេត្តសៀមរាប22ករណីខេត្តបន្ទាយមានជ័យ7ករណីខេត្តបាត់ដំបង5ករណីខេត្តត្បូងឃ្មុំ2ករណីខេត្តព្រៃវែង2ករណីសុទ្ធតែជាពលករមកពីប្រទេសថៃក៏ឆ្លៀតជម្រាបផងដែរថានៅព្រឹកថ្ងៃទី2ខែសីហានេះផ្សារទួលសង្កែជាប់ព្រំប្រទល់ខណ្ឌរុស្សីកែវនិងខណ្ឌដូនពេញត្រូវបានផ្អាកដំណើរការក្រោយរកឃើញអ្នកវិជ្ជមានកូវីដចំនួន2នាក់បានដើរចូលផ្សារខាងលើការផ្អាកដំណើរការផ្សារនេះដោយសារមានអ្នកវិជ្ជមានកូវីដ19ដើរចូលក្នុងផ្សារមុនតេស្តឃើញវិជ្ជមានយោងតាមលទ្ធផលដូចបានជម្រាបជូនខាងលើបង្ហាញឲ្យឃើញថាមេរោគ COVID-19 បំលែងខ្លួនថ្មីប្រភេទ Delta កំពុងឆ្លងចូលសហគមន៍គួរឲ្យព្រួយបារម្ភយ៉ាងខ្លាំងក្រសួងសុខាភិបាលក៏អំពាវនាវដល់ប្រជាពលរដ្ឋឲ្យប្រុងប្រយ័ត្នការពារខ្លួនកុំធ្វេសប្រហែសនិងរៀនរស់តាមបែបគន្លងថ្មីក្នុងបរិបទប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19